ោចហ្នឹងដៃហ្នឹងមែនទេបើអីដៃហ្នឹងទៅនេះទៅយើងគាត់ជាក៏អីមិនជាហើយបាទគេក៏អត់នៅទេអត់ហ៊ានទៀតមិនអីពួកនេះពួកស្លោទៅទៅខាំខាំដែរពួកនេះធំហ្នឹងមើលវាខាំខំមកน้องหาวคังเลยนะผมอ่ะผมตาจองจองปันเผลออันนี้ขวาโต๊ดอันนี้ខ្លួនจองปันเผลอนะស្រីតកូទៅតែដឹងគាត់ឲ្យស្រីអូនឹងគាត់ត្រូវទុកវាអីអញ្ចឹងទៅកាតសូដាដែរជួយមកប៉ោខ្លួនគាត់ចាប់ឲ្យយកទៅកលែងជើងហីចូលចាប់ណាចាប់ទេខ្ញុំហ៊ានទេក្បាលតូចខ្លួនធំខ្លួនអញ្ចឹងមិនផ្លូវនងហើមខ្លាំងហ៎អូអានេះវាផ្លុំខ្យល់ចឹងណាមើលបើបើចូលវិញនេះបើចូលវិញចាំចាំណែតែដងហើមគឺនេះនេះផ្លុំខ្យល់ចេញនេះដេតឲ្យចាប់ឲ្យខ្លួនឲ្យខ្ញុំផ្លុំខ្យល់ចេញហ្នឹងក្លោតមិនយកវាចាប់ដែរបើចូលបើចូលតែទៅណាអ្នកអាយឡាយបាយបាយខាងណាចូលទៅចាប់ក្បាលចាប់ចុះហើយចុះចាប់ចាប់អត់មិនតោលណាស់អូអូខាងណោះនេះវាមកអាមកអីនេះគេឃើញតាមពាក់ក្បាលនេះបឺតបឺតខ្សោចូលអញទៅនោះមកហ្វាប់មកឈូយកពោះមកហើមមកហើមចេញហាប់ចូលវិញតែណូចូលពុកអីវិញមកគាត់ជ្រក់ណាសុំបាទទៅចូលមើលខ្លាំងមកខាំមកខាំមកខាំមក
ហក់នេះហក់នេះហក់ឈឺណាក្រោយស្អីគេដូចតុងអីមែនតុងតុងតូនមកចុំតុងមកតុងតុងមកចាមកនេះ7 8 គីឡូឬ10គីឡូនេះធំដែរបាទវែងដែរមិញធំវែងយាយាវែងចាប់មកណាអីអត់ទីនេះគាត់ទៀនធ្វើហ្នឹងនេះព្រោះ10គីឡូណាវែងវែងទូនមកទៅវែងអលាក់ដល់ក្រៃមកនឹងហាត់ដងហើមហើមខ្លាំងដល់ចាំទាញរូតយើងកាន់គេចង់មួយប៉ុណ្ណាមួយពូបាទអីឃើញអាក្បាលទូប៉ុណ្ណាជើងត្រាប់លេងខ្លួនធំដល់ហើយអត់ទេខ្លួនធំហើយ2ឃើញអាតូចហ្នឹងចុះមកនេះផែអញខំលើអត់លើកតាមលើកហ្នឹងអានេះផែ10គីឡូតាមើលវែងអានេះបើ2ម៉ែត្រទេហ្នឹងប៉ា2ម៉ែត្រលើសហ្នឹងហ្នឹងមាន10ជាងហ្នឹងវែងវែងមែនតើនេះអត់វែង2ម៉ែត្រជាងវែងបាទទទួលអង្គជ្រេតអត់ទេពូខ្លាំងឃើញខ្លោឃើញតិចខ្លីខ្លីអានេះវែងណាណៃនេះយកដាក់ឡាយតែតែកាន់ហ្នឹងវាយកទៅប្លែងកាន់ហ្នឹងកោចូលអត់អីតែនេះវែងម៉ែឯងកោចូលមកវែងទៅយកប្លែងនឹងតានេះវាចូលវិញហ្នឹងវាដើរលេងហងដងហោមលឺដល់ហើយចាំថតថតផោះលេងធំជាងកពូនជើងហ្នឹងនេះក្បាលតូចមួយក្បាលប៉ុនកោដៃចាក់ហ្នឹងមក
ấy rồi. Chào chân. Tớ tớ. Anh nó tớ. Kiêng rồi. Mình trâu.